រៀនវិចនំជ្រូកសំជ្រូកស្នាដៃអ៊ុំម៉ៅវិចតែ10ទេអ្នកណាមកមិនតាន់អត់បានញ៉ាំប៉ុណ្ណឹង ជាសេណាពុំធំ មិនថាអ្នកនៅចិត្តមិនថាអ្នកនៅឆ្ងាយបញ្ញាប់រូបរះឡើងប្រយ័ត្នអត់បានញ៉ាំនំណាអត់បានញ៉ាំនំហើយប្រយ័ត្នបានបាំងផ្លិតទៀតបាំងឲ្យតាន់តាន់ខែករដូវចូលឆ្នាំអា ម៉ាក់ បងធ្វើហើយជួយណាបងឆាត់ទៅមិនតខែក្តៅ អូបាំងឆាត់អូយម៉ែខំ ឃើញមីងនាងពងតាយតាយហ្មង ទៅចង់ទៅចង់ទៅចង់ទៅពុកជើងដួសវិញហ្នឹងហឹមដាក់ស្នូវហើយដាក់សណ្ដែក ដាក់ស្នូ ជ្រូកជ្រូកដេកនៅក្នុងសណ្ដែកហើយកូនជ្រូកដេកហើយសណ្ដែករំពីលើហើយស្រូវអីគេហៅអង្កររត់រំ នេះឯង ពេកអង្គ នេះឯងញ៉ាំ អង្ករហ្នឹងវាត្រូវដាក់ពីលើសណ្ដែកហើយគេវិចខ្ចប់ហើយមូមូមើលទាំងអស់គ្នាយ៉ាត់អត់ចេះវិចណា នេះអ្នកជួយយកទៅណា ដល់វាយញ៉ាមួយចោលសិន ស្ដាប់ទៅសំដីអមអមអូទៅសំដីអមអមអូដាក់ហើយដូចទីក៏បាន នេះកុំឲ្យវាស្រែក មានទាំងអ្នកវិចមានទាំងអ្នកញ៉ាំមានអ្នកចង យោបងអូន ហើយហាមយកទៅផុសណាតែផុសហើយខ្ញុំអត់ទទួលខុសត្រូវទេ